6 ways to say you're excited in English 6 របៀបដើម្បីនិយាយថាអ្នកមានអារម្មណ៍រំភើបជាភាសាអង់គ្លេស I am excited I am excited ខ្ញុំមានអារម្មណ៍រំភើប I am thrilled I am thrilled ខ្ញុំមានអារម្មណ៍រំភើបឬក៏សប្បាយរីករាយខ្លាំង I am exhilarated I am exhilarated ខ្ញុំមានអារម្មណ៍រំភើបឬសប្បាយរីករាយខ្លាំង I am expectant I am expectant ខ្ញុំមានអារម្មណ៍រំភើបថាអ្វីមួយនឹងកើតឡើងជាពិសេសគឺអ្វីដែលល្អ I am elated I am elated ខ្ញុំមានអារម្មណ៍រំភើបដោយសារអ្វីមួយបានកើតឡើង I can't wait to do something I can't wait to do something ខ្ញុំចង់ធ្វើអ្វីមួយខ្លាំងន័យត្រង់របស់ឃ្លានេះគឺខ្ញុំមិនអាចរងចាំដើម្បីធ្វើអ្វីមួយបានទេ